บัตรจำริบสู้ปุกไม้บางปนออกที่บัตรงานนี้ยังบัตรบันเฟอร์ดำนามากันประสาทมุจจะได้บางปนประสาทนี้มีสมุทาประสาทแหลกนี่ยังบางปนมาประสาทแหลกนี่นี่คือเป็นตีต่างทัดในข้างตึกไอซานในประสาทปลายรูปบางปนมาไอจีอุปสัมพนในประสาทปลายรูปของได้บางปนไปไอประสาทนี้คือก่อสร้างในขนมศตวรรษที่10 บาทขนมราชการระบบแบบบัตรราชจันทรวรมันที่ปีได้ประองก่อสร้างปราสาทแปรรูปภายหนึ่งปราสาทเมฆบนทางการมีเท่านึงปราสาทนี้อันหนึ่งปราสาทเนี่ยแหละเนี่ยนี่บอมโอนไปปราสาทแหละเนี่ยนี่ยมมันดังทามีอัตนัยหรือก็มีเรื่องนิเตียนทาอย่างไม่ได้บาดปัจจัยมีเรื่องนิเตียนมุ้ยแต่เตะตรงแต่หนึ่งปราสาทแหละเนี่ยได้ชมุกปราสาทแหละเนี่ยนี่ของได้บอมโอนไปยมหนึ่งนิเยรีบรอบอัมพีเรื่องนิเตียนนุจุนบอมโอนตุสนาบอมโอนไปบัดปกไม้บอมโอนปราสาทนี้มีชมุกทาปราสาทแหละนี้ได้ถัดในตึกไอซานในปราสาทปลายรูปบัตรบัดปกไม้บอมโอนปราสาทนี้คือจีอุปสัมพนในปราสาทปลายรูปบัตรปราสาทนี้ก่อสร้างอัมพีอัดดัชอันหายมีนสสเปกสมทวีพร้อมแต่งได้ก่อสร้างอัมพีทมอผู้บอมโอนไปให้มีนจำละดอสรชัดชัยผ่องได้ในเลือปะได้นั่งบอมโอนไปบ้านปราสาทนี้คือมีนเฉลาะจังโจแต่ตึกขังการมือที่ให้ก็ใบมุกตึกขังการผ่องได้ให้จำนายทวีในขังตึกขังเจิงขังตะโบนั่งขังเล็กคือสัตว์แต่ทวีบัญชาต่างออกมาบนไปจังยังแต่ตุสนาเอาเจ็ดต่างออกเนี่ยโปรธาปราสาทนี้ในเลสมทวีต่างปีต่างนั่นคือมีนเสลาจรักผ่องได้บาดเดินดีเยอะเตะตรงหนึ่งปราสาทนี้ผ่องได้บาบัดปกไม้บางปอนปราสาทและเนียงนี้คือยังเคยทามีนสับพีตรตรมคลังนาตาให้บางปอนมีนกาเปรบาเปรจุดเจียงหรือก็กระปูในขันเลยนั่งให้มีนทมอพอยได้ก่อสร้างปีอัดนั่งพอยทะเลมาขังกรามนั่นคือชายเหมือนแทนปกพอยบางปอนไปคือยังเคยทาตรตรมคลังนะบางปอนไปตรตรมคลังเหมือนแทนบัดจังปราสาทและเนียงนี้คือก่อสร้างล้างในขนมราชการระบาดประบาทราชจันทรวรมันติปีในขนมศตวรรษที่10 บาทคือก่อสร้างดำนาเคลียจมวยหนึ่งปราสาทแปรรูปหนึ่งปราสาทเมฆบอลขังการผ่องได้บางปอนไปบ้านให้จำละดอกพบพ่องคือเมียนดำไรขบาลใบบางปอนไปนี่จีจำละอันนั้นเลยพัดได้นี่บ่าดำไรขบาลใบให้ออมได้กำรองการทะเลมาแต่สองข้างคือสระสะอาดเหมือนแทนดำไรขบาลใบให้เมียนเปรอันกงนั่นเลยดำไรหนึ่งเต็มดอมบางปอนไปบ้านดำไรขบาลใบยังดังให้ในขนมประมาณศาสนาคือจีดำไรให้ท่าดำไรไอระวอนนะบางปอนไปคือจีเย็นจำนี้ระบอบพระวิษณุบ้านบัดปราสาทแหละเนี่ยนี่คือยังเคยทำมีนสเปียบตรมคลังนะแต่ให้บางคนคือมีนยังเคยเทรดนะมีนเทรดตึกขังเจิงหายดมอัดได้ทัดในขังเลยกัมพูนั่นคือมีนกาปกพอยบ่าให้ทะเลมาขังกรามจิตรานบ่ามาขันนี้คือจีทวีบัญชาในตึกขังเล็กในปราสาทแหละเนียงบางคนบ่ามีเรื่องนิเตียนดำนาต่อคดีหมอกท้าปราสาทแหละเนียงนี้คือเตะตรงตัวหนึ่งสลักจำไรซอได้บานยกริจบดไตรดอกพระองยกหมดแหละตกในกระไรนี้ดำใบเอากิจพอดกลมเอาเนี่ยเดตเมื่อเคยแบบให้พระองบันเมียนกระตับกระเยียงtừสกง่ายดำใบเถื่อสังเกตบางคนไปบันให้ตีตังได้ไตรจับประดามคือทัดในขนมดำบอลโกนี่ให้บานบรรจับในข้างปราสาทกอเกหรือก็เรื่องแกะบุระบางคนบานปราสาทแหละนี้คือในขนมดำบอลโกนี่มีจำนวนเราดอตใบกระไหลมาปนบานตีมวยนี่คือปราสาทนี่ไอ้มาปนบานคือทัดในตึกไอซานในปราสาทแปรรูปนั่งไงมาปนบานภายจีจำไงมาพายมาปีปราสาทแปรรูปบานให้ปราสาทตีปีนู้คือปราสาทในวงทอมในวงโต๊ะคือในขังเล็กปราสาทตะไคร้แบบคือเป็นใต้ปราสาทนู้ก่อสร้างกรอยปราสาทนิเตบางปนบางคือจีก่อสร้างในขนม
ចុងសតវត្សទី12និងដើមសតវត្សទី13ហើយជាមន្ទីរពេទ្យរបស់ព្រះបាទជ័យវរ្ម័នទី7បងប្អូនបាទហើយលក្ខនាងមួយទៀតនោះគឺស្ថិតនៅឯប្រាសាទភ្នំបូកបងប្អូនគឺនៅខាងជើងភ្នំបូកតែម្ដងបងប្អូនបាទបាទពុកម៉ែបងប្អូននៅខាងក្នុងប្រាសាទលក្ខនាងនេះគឺឃើញថាដំបូលឬក៏កំពូលខាងលើគឺបានបាក់បែកអស់ហើយលើចំហយើងអាចមើលឃើញដល់មេឃបងប្អូនបាទគឺបាក់ធ្លាក់មកអស់ហើយណាបងប្អូនបាទហើយជញ្ជាំងនៅខាងក្នុងនោះក៏មានការប្រេះជាលើផងដែរបាទប្រេះបែកនៅត្រង់ជ្រុងនីមួយៗគឺប្រេះតែម្ដងបងប្អូនបាទប្រេះចេញពីគ្នាតែម្ដងបងប្អូនបាទបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំបានបន្តដំណើរមកកាន់ប្រាសាទមួយទៀតហើយបងប្អូនបាទប្រាសាទនេះគឺមានឈ្មោះថាប្រាសាទលក្ខនាងផងដែរបងប្អូនប៉ុន្តែប្រាសាទនេះកសាងក្រោយប្រាសាទលក្ខនាងនៅខាងប្រែរូបទេបងប្អូនបាទហើយប្រាសាទលក្ខនាងមួយនេះគឺមានតួនាទីជាមន្ទីរពេទ្យបាទជាក្នុងចំណោមមន្ទីរពេទ្យមួយនៅក្នុងចំណោមមន្ទីរពេទ្យទាំង102ក្នុងអាណាចក្រខ្មែរនាសម័យព្រះបាទរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7បាទព្រះអង្គបានកសាងមន្ទីរពេទ្យជាច្រើនទូទាំងអាណាចក្រខ្មែរបាទគឺជាពិសេសនៅតាមផ្លូវបុរាណផ្លូវធំសំខាន់ជាច្រើនបងប្អូនទូទាំងអាណាចក្រខ្មែរបាទឥឡូវនេះសូមបងប្អូនតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាទៅដល់ឲ្យចិត្តបាទទៅឲ្យចិត្តប្រាសាទតែម្ដងបងប្អូនបាទដូច្នេះសូមអញ្ជើញបាទឥឡូវសូមបងប្អូនបន្តទស្សនាជាមួយខ្ញុំបាទដូចតទៅបងប្អូនយើងទៅឲ្យចិត្តប្រាសាទតែម្ដងបងប្អូនបាទបាទពុកម៉ែបងប្អូនប្រាសាទនេះគឺកសាងនៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7នៅក្នុងចុងសតវត្សទី12និងដើមសតវត្សទី13បាទប្រាសាទនេះមានតួនាទីជាមន្ទីរពេទ្យបាទជាមន្ទីរពេទ្យមួយក្នុងចំណោមមន្ទីរពេទ្យទាំង102ទូទាំងអាណាចក្រខ្មែរបាទហើយបងប្អូនមួយចំនួនឆ្ងល់ថាមន្ទីរពេទ្យអីក៏តូចម៉េចប្រាសាទប៉ុណ្ណឹងមន្ទីរពេទ្យយ៉ាងម៉េចបាទមន្ទីរពេទ្យមិនប្រាសាទនេះគឺមិនមែនជាមន្ទីរពេទ្យទេចង់និយាយថាគេមិនមែនជាកន្លែងមនុស្សទៅព្យាបាលនៅក្នុងប្រាសាទតូចមួយនឹងទេបងប្អូនបាទគឺប្រាសាទនេះគឺជាហៅបន់ស្រន់បាទសម្រាប់បួងសួងបន់ស្រន់អុជធូបបូជាផ្សេងអញ្ចឹងបងប្អូនធម្មតានៅក្នុងប្រពៃណីរបស់ខ្មែរយើងគឺបើសិនណាមានមនុស្សឈឺឬក៏មានអ្វីដែលចង់ឲ្យមានសភាពល្អបាទល្អឡើងវិញហើយជាពិសេសនៅពេលសមាជិកគ្រួសារឈឺហ្នឹងគឺតែងតែយកមកមន្ទីរពេទ្យហើយក៏មិនភ្លេចនៃការបន់ស្រន់បួងសួងដែរដុតធូបបួងសួងអញ្ចឹងបងប្អូនបាទដើម្បីខាងផ្លូវងងឹតបាទសូមសេចក្តីសុខចម្រុងចម្រើនហើយសូមឲ្យអ្នកជំងឺនឹងឆាប់ជាសះស្បើយឡើងវិញអញ្ចឹងទៅបងប្អូនបាទជាហៅបន់ស្រន់បាទសូម្បីតែយើងនៅមន្ទីរពេទ្យយើងសប្តាហ៍ថ្ងៃក៏នៅតែមានកន្លែងមួយភូមិដែរបងប្អូនសម្រាប់ឲ្យយើងដុតធូបបន់ស្រន់សម្រាប់ឲ្យអ្នកជំងឺឆាប់ជាសះស្បើយអញ្ចឹងទៅបងប្អូនបាទជាពិសេសយើងនៅផ្ទះយើងក៏មានមួយភូមិដែររៀនគេហៅថារៀនហាលរៀនមួយភូមិដែលស្ថិតនៅខាងស្ដាំដៃដែលយើងដើរចូលមកហ្នឹងបាទសម្រាប់យើងបន់ស្រន់បួងសួងសុំសេចក្តីសុខសេចក្តីចម្រើនអីចឹងបងប្អូនបាទมันខុសគ្នាទេបងប្អូនបាទហើយនៅជុំវិញប្រាសាទនេះគឺមានអាគារបាទអាគារឈើដែលគេសាងសង់សម្រាប់ឲ្យមនុស្សអ្នកជំងឺស្នាក់នៅដើម្បីគ្រូពេទ្យព្យាបាលហ្នឹងបាទធ្វើការព្យាបាលហ្នឹងបាទប្រាសាទនេះបានបាក់បែកអស់ហើយបងប្អូនអើយនៅសល់តែតួមួយហ្នឹងតួតូលប៉ុន្តែតួតូលនោះក៏មានការបាក់បែកមកចំនួនដែរបងប្អូនបាទហើយគោបារៈចូលដែលវិទិខាងកើតហ្នឹងក៏បាក់បែកអស់ទៅបងប្អូនណានេះជាគោបារៈប៉ុន្តែបានបាក់បែកអស់ទៅហើយបាទនៅលើផ្ទាំងថ្មដុំថ្មនីមួយសុទ្ធតែមានចម្លាក់បាទសុទ្ធតែមានរូបចម្លាក់ស្អាតដែរបាទដែលឆ្លាក់អំពីរឿងរ៉ាវតាក់ទងនឹងព្រះពុទ្ធបាទព្រះពុទ្ធសាសនាមហាយានហើយជាពិសេសហ្នឹងគឺតាក់ទងទៅនឹង
ទេពភៃជាគរុបងប្អូនបាទដែលជាស្ដេចនៃឱសថបាទនេះនៅសល់តែជើងបងប្អូនណានៅសល់តែជើងនេះដងខ្លួនមិនដឹងថាទៅណាទេព្រោះដោយសារតែគេរុះរើឬក៏អាចជាបាក់បែកធ្លាក់ទៅណាមករមិនឃើញបងប្អូនបាទប្រាសាទលក្ខនេះគឺស្ថិតនៅខាងលិចនៃប្រាសាទតាកែវគឺនៅតាមដងផ្លូវគេហៅផ្លូវវងតូចបាទបើយើងធ្វើដំណើរពីរាជធានីអង្គរធំមកយើងចេញមកតាមថាទ្វារជ័យឬហ្នឹងឯងហៅថាទ្វារជ័យបាទទ្វារជ័យហ្នឹងបាទឬក៏ហ្នឹងឯងហៅតាមទ្វារជ័យបាទត្រូវហើយបងប្អូនបាទហើយបើយើងធ្វើដំណើរតាមខ្លងទ្វារខ្មោចមកកើតត្រង់ឆ្លងស្ទឹងមកចំប្រាសាទហ្នឹងតែម្ដងបងប្អូនបាទចឹងប្រាសាទនេះក៏មានការចាស់ទ្រុឌទ្រោមយ៉ាងធ្ងន់ធ្ងរផងដែរបាទបងប្អូនបាទប្រាសាទហ្នឹងមានជាប្រាសាទតូលបាទហើយក៏មានស្រះទឹកនៅខាងកើតផងដែរបងប្អូនបាទប៉ុន្តែបានគោករៈអស់ហើយបងប្អូនអើយបាទប្រាសាទនេះក៏សាងអំពីថ្មភក់ហើយបែរមុខទៅទិសខាងកើតមានទ្វារចេញចូលតែពីទិសខាងកើតមួយតែប៉ុណ្ណោះបាទនៅលើជញ្ជាំងនៃប្រាសាទលក្ខនាងនេះមានចម្លាក់អប្សរានិងក្បាច់ផ្កាភ្ញីជាច្រើនបងប្អូនបាទគឺពិតជាស្អាតស្រស់ស្អាតបាទពុកម៉ែបងប្អូនប្រាសាទលក្ខនាងសប្តាហ៍ថ្ងៃនេះគឺមានសភាពស្ងប់ស្ងាត់អត់មានមនុស្សម្លេងទេបងប្អូនបាទគឺស្ងាត់ជ្រងំតែម្ដងបងប្អូនបាទយើងឃើញថាមានដើមឈើដុះដើមឈើធំដុះព័ទ្ធជុំវិញបាទគឺស្អាតមែនតើបងប្អូនត្រជាក់ត្រហឹមតែម្ដងបងប្អូនខ្យល់អាកាសបរិសុទ្ធបាទបក់មករំភើយតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់អំពីទីតាំងនៃប្រាសាទលក្ខនាងនេះម្ដងទៀតបងប្អូនបាទប្រាសាទលក្ខនាងនេះគឺជាប្រាសាទតូលមួយបាទដែលមានទីតាំងស្ថិតនៅតាមដងផ្លូវវងតូចបាទស្ថិតនៅខាងលិចនៃប្រាសាទតាកែវបើបងប្អូនធ្វើដំណើរពីរាជធានីអង្គរធំមកបងប្អូនចេញមកក្រៅទៅមកកើតទៅតាមខ្លងទ្វារខ្លងទ្វារជ័យបាទឆ្លងស្ពានមកបន្ទាប់មកដល់ប្រាសាទអាចារ្យសៃទេវតានិងប្រាសាទធម្មនន្តបងប្អូនធ្វើដំណើរឆ្លងមកទៀតបាទមកដល់ស្ពានមួយបាទឆ្លងមកដល់នឹងឃើញហើយបងប្អូននឹងដល់ប្រាសាទលក្ខនាងនេះហើយបងប្អូនបាទពុកម៉ែបងប្អូនចម្លាក់មកផ្ទាំងនេះគឺនៅល្អខ្លាំងមែនតើនៅល្អច្រើនមែនតើបាទគឺស្អាតមែនតើបងប្អូនបាទចម្លាក់នៅលើថ្មមកផ្ទាំងនេះបាទអញ្ចឹងនៅក្នុងរាជធានីអង្គរធំនេះគឺមានច្រករហូតដល់5បាទមានទ្វារខាងទ្វារហៅថាទ្វារទលេអ៊ំបាទទ្វារទលេអ៊ំឬក៏ខ្លងទ្វារខាងត្បូងបាទខ្លងទ្វារតកែវខ្លងទ្វារខាងជើងឬក៏ខ្លងទ្វារដីឆ្នាំងហើយខ្លងទ្វារជ័យឬក៏ខ្លងទ្វារខាងកើតនិងខ្លងទ្វារមួយទៀតហៅថាខ្លងទ្វារខ្មោចបងប្អូនបាទអញ្ចឹងគ្រប់ច្រកទាំង4នៃរាជធានីអង្គរធំនេះគឺមានមន្ទីរពេទ្យមួយនៅប្រចាំច្រកទិសច្រកនីមួយៗហ្នឹងបងប្អូនបាទដូចជាច្រកខាងកើតនេះគឺមានមន្ទីរពេទ្យគឺប្រាសាទលក្ខនាងនេះឯងបងប្អូនគឺស្ថិតនៅខាងទិសខាងកើតហ្នឹងនៅខាងលិចប្រាសាទតាកែវបាទហើយខាងចំណែកខ្លងទ្វារខាងត្បូងបាទគឺខ្លងទ្វារទលេអ៊ំហ្នឹងគឺមានមន្ទីរពេទ្យមួយទៀតគឺប្រាសាទគេហៅថាប្រាសាទព្រំកិលបងប្អូនបាទដែលយើងធ្វើដំណើរពីអង្គរវត្តមករាជធានីអង្គរធំហ្នឹងនៅធ្វើដំណើរមកបន្តិចមកបាទគឺនៅខាងជើងតពាំងសេះហ្នឹងឯងបងប្អូនបាទហើយនៅខ្លងទ្វារតកែវឬក៏ខ្លងទ្វារខាងលិចគឺមានមន្ទីរពេទ្យមួយទៀតហៅប្រាសាទត្រមូងបងប្អូនបាទតែយើងធ្វើដំណើរចេញបន្តិចទៅគឺនៅខាងស្ដាំដៃហើយខាងចំណែកខ្លងទ្វារខាងជើងគឺប្រាសាទគេហៅថាប្រាសាទទន្លេស្ងួតបងប្អូនបាទឥឡូវយើងចូលទៅទស្សនាខាងក្នុងប្រាសាទបន្តិចទៅបងប្អូនណាហើយយើងឃើញថានៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះអង្គគោរពទៅលើព្រះពុទ្ធសាសនាមហាយានហើយក៏ព្រះអង្គមិនភ្លេចនៅព្រហ្មញ្ញសាសនាដែរបងប្អូនបាទអញ្ចឹងព្រះអង្គគោរពទាំងពីរតែម្ដងគឺរាល់សំណង់ប្រាសាទបុរាណសម្រាប់ព្រះអង្គកសាងគឺសុទ្ធតែបូកបញ្ចូលនៅសាសនាទាំងពីរតែម្ដងគឺមានយើងឃើញមានរូបព្រះពុទ្ធបាទរូបព្រះពុទ្ធបូកជាមួយនឹងរូបអាទិទេពនៅក្នុងព្រហ្មញ្ញសាសនាគឺរួមបញ្ចូលគ្នានៅក្នុងប្រាសាទតែមួយតែម្ដងបងប្អូនបាទចឹងហើយបាននៅក្នុងរជ្ជកាលរបស់ព្រះអង្គគឺធ្វើឲ្យព្រះអង្គមានអំណាចឫទ្ធិបារមីគឺខ្លាំងពូកែរីកចម្រើនប្រជានរាស្ត្រគ្រប់ទីកន្លែងគ្រប់ច្រកល្ហកគឺគោរព
ប្រណិប័តព្រះអង្គតែម្ដងបងប្អូនបាទសូម្បីតែរដ្ឋដែលនៅជុំវិញកម្ពុជាហ្នឹងគឺតែងតែខ្លោបខ្លាចនៅបារមីព្រះអង្គបាទហើយទឹកដីសម័យនោះប្រទេសកម្ពុជាយើងមានទំហំធំធេងខ្លាំងមែនតើណាបងប្អូនបាទឥឡូវយើងចូលទស្សនាតែបន្តិចទៅបងប្អូនបាទនេះជាប្រភ្នេនរបស់ព្រះពុទ្ធប៉ុន្តែនៅសល់តែប្រភ្នេនទេបងប្អូនដងខ្លួននឹងប្រកេះបាត់ទៅហើយបងប្អូនបាទនៅខាងក្នុងបាទខាងក្នុងនេះมันមានឃើញមានអ្វីទេបងប្អូនបាទគឺបានបាត់បង់អស់ទៅហើយនៅសល់តែគេហៅថាជើងតម្រឬក៏បល្ល័ង្កខ្លះតែប៉ុណ្ណោះបងប្អូនបាទបាត់បង់អស់ទៅហើយបាទខាងលើយើងឃើញថាបាក់ដបូលបាទបាក់ដបូលខាងលើបាក់កពូលខាងលើអស់ហើយបាទអញ្ចឹងការរៀបរាប់អំពីប្រាសាទលក្ខនាងទាំងពីររបស់ខ្ញុំបាទនៅពេលនេះគឺដល់ទីបញ្ចប់ហើយបងប្អូនបាទប្រាសាទលក្ខនាងទី1គឺស្ថិតនៅទិសឦសាននៃប្រាសាទប្រែរូបហើយប្រាសាទលក្ខនាងទី2នេះគឺស្ថិតនៅតាមដងផ្លូវវងតូចគឺនៅខាងលិចនៃប្រាសាទតាកែវបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់ត្រឹមហ្នឹងបងប្អូនបាទសូមអរគុណសូមជម្រាបលាហើយសន្យាជួបបងប្អូននៅវីដេអូបន្តទៀតបងប្អូនបាទ